សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមកធ្វើការចែករំលែកទាក់ទងពីការធ្វើ map network drive នៅលើ Windows តើការធ្វើ network drive គេធ្វើដើម្បីអ្វីគេធ្វើ network drive គឺគេធ្វើសម្រាប់ក្នុងការ share ទៅលើ resource ផ្សេងៗដើម្បីឲ្យមានភាពងាយស្រួលក្នុងការប្រើប្រាស់ access ទៅកាន់ folder នីមួយៗរាល់ user នៅពេលដែលយើងប្រើប្រាស់ការចែករំលែកផ្សេងៗឲ្យមានសុវត្ថិភាពនិង store ទៅលើ drive store តែម្ដងគេនេះគឺជាប្រភេទនៃ network drive អញ្ចឹងនៅក្នុងនេះគឺជា drive ដែលគេ drive សព្វនិមិត្តដែលបានបញ្ឆោតដែល share ទៅកាន់ដែល share អំពី user ផ្សេងៗមកបាទអញ្ចឹងឧទាហរណ៍ថាយើងមានយើងមាន hard disk 2ណា hard disk ទី1គឺយើងដាក់ជា drive C hard disk ទី2ដាក់ជា drive FH ជាដើមហ្នឹងទៅណាប៉ុន្តែយើងចង់ share ធ្វើ network drive គឺធ្វើដាក់ hard disk មួយទៀតពីកុំព្យូទ័រផ្សេងទៀតមកអញ្ចឹងវាមានភាពងាយស្រួលយើងមិនបាច់ចាំទៅប្រើប្រាស់សម្រាប់ user គាត់អត់សូវចេះ network អត់ចេះកុំព្យូទ័រក៏អត់ដឹងថាការ send យ៉ាងម៉េចទេអញ្ចឹងគាត់ត្រូវការឯកសារដែលចេញពី user គាត់ផ្សេងៗមកហើយចូលទៅក្នុងកុំព្យូទ័រគាត់តែម្ដងអញ្ចឹងដើម្បីដំណើរការឲ្យបានទី1អ្នកនរគ្នាត្រូវចូលទៅកាន់កុំព្យូទ័រណាបាទធ្វើការ share folder ឬក៏ share អ្វីៗនេះទៅកាន់កុំព្យូទ័រផ្សេងៗជាមួយសិនខ្ញុំនឹងឧទាហរណ៍ទាក់ទងជាមួយនឹងការប្រើប្រាស់លើ Windows 7ហើយនិង Windows 10 បាទអញ្ចឹងដោយសារតែនៅក្នុងការប្រើប្រាស់នោះគឺវាមានភាពស្រដៀងគ្នាច្រើនបាទទាក់ទងជាមួយនឹង Windows 7 Windows Vstar Windows 8.1 Windows 10 គឺវាមិនខុសគ្នាប្រមាណនោះទេអញ្ចឹងក្នុងករណីដែរខ្ញុំសូមលើកយកការចែករំលែកការធ្វើ network ណាគឺការ share ពី network Windows 7ទៅកាន់ Windows 8ណាអញ្ចឹងឧទាហរណ៍ថានៅពេលនេះខ្ញុំមាន user មួយកុំព្យូទ័ររបស់ខ្ញុំនេះគឺជាកុំព្យូទ័រនៅក្នុងសព្វនិមិត្តមួយខ្ញុំបានបង្កើត user មួយនៅក្នុង drive C ឈ្មោះថា Win7 for share បាទដែលមានឯកសារឈ្មោះ Mr. Robin Mr. Sakara បាទហើយនិងកម្មវិធីផ្សេងៗអញ្ចឹងម៉ាស៊ីនទី2នេះគាត់ចង់បានឯកសារហ្នឹងដើម្បីធ្វើការងារណាជឿគាត់បើសិនជាគាត់បាន share network drive ទេគាត់ត្រូវការ copy ប្រើប្រាស់ USB ជាងមានភាពពិបាកនៅក្នុងការធ្វើបែបហ្នឹងជឿគាត់ចង់បានពេលដែលគាត់คลิกទៅលើម៉ាស៊ីនរបស់គាត់មកបដ ாய் គឺវាឃើញនៅក្នុងនេះតែម្ដងឧទាហរណ៍ថានៅពេលដែលខ្ញុំចុចលើ my computer ណានេះចុចទៅលើហ្នឹងគឺឃើញនេះគឺឃើញតែមួយតារាយមិនអញ្ចឹងហីបាទតែអត់ឃើញតារាយដែលគាត់បាន share ពី Windows 7 មួយនេះទេអញ្ចឹងខ្ញុំចង់ឲ្យឃើញនៅតារាយនេះហើយខ្ញុំ access ទៅកាន់តារាយតែម្ដងអញ្ចឹងដើម្បីដំណើរការវាបាននោះទី1អ្នកនរគ្នាត្រូវតែធ្វើការ share ឧទាហរណ៍ថាខ្ញុំចង់ share Windows 7នេះមួយចូលទៅកាន់ Windows 8អញ្ចឹងដើម្បី share វាបានយើងមកស្ដាំលើ folder ហ្នឹងមកយកពាក្យថា property បន្តមកទៀតណាចុចទៅលើពាក្យថា sharing ចុចលើពាក្យថា advanced sharing អូខេបន្តមកទៀតត្រង់ permission កំណត់ permission ឲ្យណាជឿក្នុងករណីនេះដែរបើសិនជាពុំមាន everyone ទេយើងត្រូវ add អញ្ចឹងឧទាហរណ៍ថាខ្ញុំ add ចូលមក everyone ណាយើងចុចទៅចុច name មកបាទអញ្ចឹងបាញ់នេះថាតែយើងត្រូវ add មួយសាររួចហើយណាវាមានមួយសារអញ្ចឹងយើងជាទូទៅអត់មាន line នេះទេណាអញ្ចឹងយើង add ហើយយើងចុចទៅពាក្យថា OK មកអញ្ចឹង everyone ត្រូវបានចូលហើយណាជឿថាមនុស្សទូទៅទាំងអស់គឺនឹងមានសិទ្ធិក្នុងការ access ទៅលើ folder ដែលយើងបាន share ហ្នឹងឲ្យទៅនៅក្នុង network តែមួយបន្តមកទៀតយើងត្រូវដាក់ security ឲ្យវាណាតើបាទអញ្ចឹងដើម្បីដាក់ security ឲ្យវាចុះបើសិនជាមាន share មែនតែអត់មាន security អត់មានលេខសម្ងាត់ទេក៏អាចចូលបានដែរអញ្ចឹងយើងត្រូវចូលទៅកាន់ security យកពាក្យថា edit ហើយយើង add ចូលមកដាក់ថា everyone ដោយចុចលើអក្សរ E ហើយចុច name ណាហើយ OK មកបាទហើយដាក់ tick ត្រង់កន្លែងនេះតែយើងចង់ឲ្យ everyone នោះមានសិទ្ធិប៉ុណ្ណាមានថា full control មានថាគាត់មានសិទ្ធិធ្វើអ្វីទាំងអស់បាទមានសិទ្ធិត្រឹមតែ modify មានសិទ្ធិតែ read ហើយនឹង execute ឬក៏ list photo contest ឬក៏ត្រឹមតែ read ឬក៏ file ឬក៏ special permission ជាដើមតែកន្លែងនេះខ្ញុំមិនដាក់ឲ្យគាត់ទាំងអស់ណាគឺ everyone នោះមានសិទ្ធិទាំងអស់ខ្ញុំ OK មកហើយ close បន្តមកទៀត folder នេះគឺយើងបាន share រួចហើយណាបាន share ទៅកាន់នៅ everyone ហើយបន្តមកទៀតយើងចាប់ផ្ដើមបានចូលទៅ check ទៅលើមើល IP របស់យើងហ្នឹងណាតើកុំព្យូទ័រយើងនិងកុំព្យូទ័រ
thân nâng ta bị score những đa được tệ đòi dương thua cam mà âm từ lớn network ID đi máu vô biệt tha open network and center đi máu bà hai chỗ đam từ lớn cái lại biệt tha network connection và network connect internet nữa network and internet hay vô biệt tha network connection hay vô biệt tha property chứng IP là bao nhiêu nè network là bao nhiêu nó cứ lên màn sau đó Windows vẫn cứ cái này cứ IP từ lớn network của cái Windows 7 ok Windows 7 cứ IP4 cứ 9.30 ok 4.30trênនេះគឺជាសម្រាប់ network ទៅលើ Windows 7 ហើយបន្តទៅខ្ញុំចូលទៅកាន់មើលទៅលើ network Windows 10មកស្ដាំលើ network នេះហើយយកពាក្យថា Open Network and Sharing Center អូខេយកពាក្យថា Change Adapter Setting ហើយមកស្ដាំលើវាមកយកពាក្យថា Property មកមើល network ខាងនេះយើងអញ្ចឹង Vstar របស់យើងគឺ129 192.168.129 អញ្ចឹងខ្ញុំសាកពេញទៅ30សាក់មើលតើ network 2នេះហ្នឹងស្គាល់គ្នាហើយឬនៅជាទូទៅនៅក្នុងការ share នេះណាលើកសារតែ computer របស់យើងនៅក្នុង work group តែមួយអញ្ចឹងមើលនៅក្នុងនេះគឺវានៅក្នុងលក្ខណៈ work group ណាបើសិនជា work group ខុសគ្នាក៏បណ្ដាដែរណាបាទអញ្ចឹងវាស្ថិតនៅក្នុង work group ដូចគ្នាទេលើ Windows 7មកស្អាប់លើ My Computer Property អូខេ work group តែមួយណាអូខេអញ្ចឹងខ្ញុំសាកពេញទៅកាន់យក Windows 8ពេញទៅកាន់ Windows យក Windows 8នេះពេញទៅកាន់ Windows 7សាកណាអញ្ចឹង CMD ពេញ 192.168.9.30 ហើយដកតេតែវាដើរអត់អូខេវា reply ឥឡូវreply ហើយឥឡូវខ្ញុំមកមើលនេះគឺប៉ុន្មាន status detail 129អូខេខ្ញុំយក 7 តែទៅកាន់មួយទៀតដើរវាស្គាល់ហើយឬនៅ CMD ពេញ 192.168.9.129 ដកតេអូខេឥឡូវសាក reply គឺ reply from ទាំងអស់ណាអូខេឥឡូវបន្ទាប់ពីយើងបានធ្វើការ testing ទៅលើ verify ហើយយើងសាកមកមើលនៅលើអូខេ my computer របស់យើងណាឈ្មោះរបស់ computer របស់យើងឈ្មោះអីគេនៅក្នុងនេះគឺវាដាក់ឈ្មោះថា win អូខេ win 7ណា win 7ហើយចូលទៅមើល my computer ទៅមកទៅលើ user របស់យើងណាឈ្មោះអីគេ control panel នេះ local user and group ពីលើពាក្យថា user នេះ win 7ណាអូខេអញ្ចឹងខ្ញុំសាកបើកទៅលើ computer តែ access ទៅលើ win 7នេះមកអញ្ចឹងដើម្បី access ឲ្យបានចុចសញ្ញាបែបនេះបានពីកឹះ Windows បូកជាមួយនឹងអក្សរ O វាចូលពាក្យថា win បាន win 7ចូលប៉ុន្តែចប់ password ណាកន្លែងនេះចប់ password អញ្ចឹងដើម្បីជាទូទៅដោយសារតែនៅកន្លែងនេះវាចប់ protect your password យើងអាចដកនៅ password ត្រង់កន្លែងនេះណាព្រោះថាខ្ញុំអត់ចង់ឲ្យចប់ password ទេខ្ញុំមកស្អាប់លើ network នេះមកខ្ញុំដក tick ដល់នេះហើយខ្ញុំដក tick ដល់នេះខ្ញុំដកថា turn off password ខ្ញុំ change មកអូខេហើយខ្ញុំចូលទៅកាន់ Windows 10 វិញខ្ញុំ close ហើយខ្ញុំសាកចូលភាសាទៀតលើនេះអត់អីទេបាទអញ្ចឹងតាក់ទងជាមួយនេះយើងអាច access បានហើយកន្លែងនេះណាអូខេអញ្ចឹងជាទូទៅបើសិនបើយើងមិនមាន password ទេនោះគឺភាពពិបាកដោយសារតែមាន user ខ្លះគាត់ចេះដែរគាត់អាចនឹង search ត្រង់កន្លែង network យើងនេះជាទូទៅខ្ញុំ recommend ឲ្យអ្នកនរគ្នាត្រូវការប្រើប្រាស់នៅ password ណាឥឡូវនេះខ្ញុំនឹងធ្វើការដាក់នៅ password ណាទៅកាន់ user របស់ខ្ញុំហ្នឹងដើម្បីឲ្យមាន security អញ្ចឹងខ្ញុំចុច mouse ស្ដាំយកពាក្យថា reset password ហើយខ្ញុំចុចលើ process ហើយវាយ password ចូលឧទាហរណ៍ថា password របស់ខ្ញុំគឺ 123 AA អូខេអញ្ចឹងកន្លែងនេះ confirm គឺដូចគ្នា 123 AA អូខេហើយអូខេមកបន្តមកទៀតខ្ញុំចូលត្រង់កន្លែងបាទ
network sharing center ណាកន្លែងនេះយើងយកមកបិទចោលវិញយើងដាក់ថា turn off password ដើម្បីធ្វើការ protect វាណាអូខេឥឡូវយើងចូលទៅកាន់ Windows 8 មកយើងសាក log យើងសាកបិទចោលយើងសាកធ្វើការអាសេមសាទៀតតើវាដំណើរការអត់អូខេនេះយើងសៀអសទៅសតប្រកាន់ណា win ឡើយនេះទៅដូចគ្នាណាឥឡូវខ្ញុំចុចទៅលើ win 7មើលខ្ញុំសេចឹងចូលអត់ចាប់ password username របស់វាគេ win 7ដែរ password 123 a ពីរដងណាបើសិនជាយើងដាក់ត្រង់កន្លែង remember my គឺ detail មានថាពេលលើក្រោយទៅយើងមិនបាច់ចាំបំពេញទេពីទៅកន្លែងនេះអ្នកគួរទៅដាក់ remember ដើម្បីវាចងចាំណាអញ្ចឹងវាចូលបានហើយណាបាទអញ្ចឹងយើងអាចធ្វើការ access បានហើយអញ្ចឹងបើសិនជាក្នុងករណីយើងអាច share បានកុំថាយើងអាច log in ចូលបានទេអ្នកនរគ្នាត្រូវ check ទៅលើពីរចំណុចទី1គឺតាក់ទងទៅលើ firewall ណាអញ្ចឹងបើសិនជា Windows របស់យើងណាជាប់ទៅលើ firewall ទៅលើ Windows ក៏វាអត់ដំណើរការដូចគ្នាដែរណាអញ្ចឹងយើងត្រូវការចូលទៅកាន់ firewall របស់ Windows ធ្វើការបិទវាចោលណាហើយដើម្បីដំណើរការបិទវាបានឡើយទី1អ្នកនរគ្នាត្រូវចូលទៅកាន់ចង្កឹះ key Windows របស់យើងវាយពាក្យថាជាមួយនឹងអក្សរ O មកវាយពាក្យថា firewall .cpl អូខេហើយចាប់ដើម turn off ហ្នឹងមកណាដើម្បីឲ្យវាបិទទៅលើ firewall ហ្នឹងណាសារតែមិញខ្ញុំបានសាក់ដបងអញ្ចឹងវានៅចងចាំណាជាទូទៅបើសិនជាចប់ firewall ក៏អត់ដំណើរការដែរតែម៉ាស៊ីនខ្លះណាអូខេយើងអូខេមកបាទហើយមួយទៀតតាក់ទងជាមួយនឹងនេះ antivirus សម្រាប់ធ្វើការ protect ណាបើវាចប់ antivirus ក៏អត់ស្គាល់ដែរចឹងដើម្បីទៅ disable antivirus បានយើងអាចចូលទៅកាន់កន្លែង Windows នេះមកវាត្រង់កន្លែងនេះណាកន្លែង search នេះមកវាពាក្យថា edit group policy ធ្វើការ disable ទៅលើ Windows Defender របស់ Windows ហ្នឹងអញ្ចឹងចូលទៅកាន់ administrator tool Windows component យកពាក្យថា Windows Defender ណានេះខ្ញុំមក Defender ហើយរកពាក្យថា turn off នេះ turn off Windows Defender ដោយដាក់ពាក្យថា enable មានថាឲ្យបិទវាឲ្យដំណើរការក្នុងចំណុច Windows 8 នេះយើងធ្វើវាហើយចំណុចមួយទៀតគឺ Windows 7 ក៏យើងធ្វើវាដូចគ្នាដែរយើងចូលដូចគ្នាអញ្ចឹងគឺខ្ញុំចូលទៅកាន់ចង្កឹះ keyword របស់ Windows មកអូខេ firewall wall.cpl បាទចឹងនេះខ្ញុំទំតែបើកអមាញ់វិញណាអញ្ចឹងវាអាចចងចាំ key នៅខាត់របស់វាណាឥឡូវយើងចូលទៅបិទវាវិញចូលទៅបិទបាទជាទូទៅគឺកម្មវិធីខ្លះទៅចប់ Windows firewall ហើយនឹង antivirus protect ហ្នឹងគឺអត់ស្គាល់ទេណាអញ្ចឹងយើងអាចបិទវាមកហើយមួយទៀតអ្នកនរគ្នាអាចចូលទៅ check ទៅលើអាកន្លែង Windows Sharing Center របស់យើងណានេះកន្លែងនេះតើវាមានចប់អ្វីដែរឬក៏អត់អញ្ចឹងខ្ញុំចូលទៅកន្លែង Advanced Sharing Center ហ្នឹងបើវាមានចប់កន្លែងហ្នឹងធ្វើឲ្យដូចកន្លែងនេះបើវាខុសពីកន្លែងហ្នឹងក៏វាអត់អាចដំណើរការហើយវាអាចបិទឬក៏ block អីផ្សេងៗណាអូខេឥឡូវខ្ញុំចូលទៅកាន់មួយទៀតគឺ edit ទៅបិទអ្វី antivirus ចោល edit group policy នេះណា Windows នេះ administrative template យកពាក្យថា Windows component យកពាក្យថា Windows Defender អូខេនេះ Windows Defender ហើយ turn នេះ turn off នេះគឺធ្វើការ enable เลยមកបិទវាចោលកុំឲ្យវាដំណើរការណាបាទយើងបានបិទចោលហើយ firewall ហើយជាមួយនឹង antivirus ហ្នឹងកុំឲ្យវា complete គ្នាណាអូខេបន្តមកទៀតនៅពេលដែលយើងបាន share ពី folder នៅក្នុងម៉ាស៊ីន Windows 7 នេះទៅកាន់ Windows 8 នេះមិនចឹងហើយក្នុងគោលបំណងរបស់យើងហ្នឹងគឺធ្វើការបាទមើលនៅ web drive វាអូខេ
chứ là bây bây vừa tay về ban thì mỗi cứ dương trừ tại lọc in cho user đây vậy cái ban xe ao chỉ muốn sân rồi chứ nhưng chưa cần trực cơ khi ở phía ấy vậy mua nơi mà sân đại cái ban đo áo nó cứ bài start phi chơi má làm chơi đấy cái pin này cái châu này mình chừng ok rồi sao tại chúng bạn đã cho chàng mà đó chứ việc tìm tiền dùng trên sàn tiền tệ nè chỉ thực tế nhưng bạn đã bắt thạch password rồi cứ password bỏ nhóm cứ lên màn password bỏ nhóm cứ một bị bấy nè chứ chúng bạn đã bắt thạch password rồi hái một ta bắt tiếp tập nia chút chờ lơ nè tờ lơ address như ha mà lên đi copy bị chỗ mà đám vô cái ta copy ok bấm tập mà tiếp như đó kia cho từ can máy PC bao giờ đi mất á tiền này đó khơi ở miền vực trái rồi ở miền sân một chút đấy nè nhưng mà làm đi máu vô bị than map để vực trái thấy Ctrl V và anh ấy đi cái này để sao tại vì muốn nó bị miếng này ta để sao tại nhôm an đậm thôi mình thơm ở phạm bộ một sáng cứ bị trong tràm đấy chẳng bị trong tràm mình thay bảo sân chỉ đã thích trong đi cái này nhưng mình thay lời gọi thiết cư vi lên ở TMT ở dưới không can ở cái này mà xa tiết rồi nè tại bảo sân chỉ đã tới bây giờ đi sản xuất cứ tiêm tiền dân thường mà xa tiết nè chứ nhưng đã đi cái này đi món làm bay lời gọi thiết chụp tiêm tiền dân thường đó chấn cho chưa trải và từ tới trải nhung vô trải giật này nè ok tập bây giờ ban cầm nó được tháo như cho việc thao finish máu với đằng ban này vượt trải nếu như mua PC bây giờ đấy đại sĩนี่คือชิ้นสมบัติมาสนสปัดนี่มันแต่ยังบางเสียไม่มานะเนี่ยคือชั่วโมงไอ้กระสังแต่ยังบางตัวเอาฉันเตะตรงปีนี้พร้อมกันทั่วในบุตรร้ายจนมาจบสมบูรณ์ทรงจมริบเลีย